ទ <re> ឹកជំនន <PakistanWow1> <smol> ់ដែលបង្កពីការធ្លាក់ភ្លៀងក្នុងរដូវមូសុងបានសម្រាប់មនុស្សយ៉ាងហោច50នាក់នៅប្រទេសប៉ាគីស្ថាន កាលពីថ្ងៃសុក្រទី7ខែកក្កដាឆ្នាំ2023ទីភ្នាក់ងារជាតិគ្រប់ក្រងក្រមហន្តរាយរបស់ប្រទេសប៉ាគីស្ថានបានឲ្យដឹងថាការធ្លាក់ភ្លៀងនៅទូទាំងប្រទេសប៉ាគីស្ថានដោយរបកឹតចាប់តាំងតៃពីការចាប់ផ្ដើមនៃការធ្លាក់ភ្លៀងរដូវមូសុងកាលពីចុងខែមុនបានសំឡាប់មនុស្សសរុបយ៉ាងហោចណាស់ចំនួន50នាក់នេះបើតាមការចេញផ្សាយដោយសារផុនដាមិន ASP នៅថ្ងៃសៅរ៍ទី8ខែកក្កដាឆ្នាំ2023អាជ្ញាធរគ្រប់ក្រងក្រមហន្តរាយប្រទេសប៉ាគីស្ថាន ស្ថានបបន្ទលថាអ្នកដែលបានបាត់បង់ជីវិតភិកចារាមគឺត្រូវបានរេកាចេញពីខេត្តពួនចាបភិកខាងក៉ើតប្រទេសគណៈមូលហេតចំបងនេកាបាត់បង់ជីវិតទាំងនោះគឺដោយសារការឆក់ខ្សែភ្លើងនិងការលួលរំលងហគីរីឯនៅខេត្តខៃបឺប៉ាតុងខ្វាភិក២យបស័កសពខ្មិកខ្មែងចំនួន8អ្នកទៅផ្ទៃត្រូវបានគីទៀងចេងពីក្រោមបំណាក់ដីមួយនៅស្រុកសាឡាកាលពីថ្ងៃព្រហស្បតិ៍ ដោយឡែកក្រៅពីអ្នកបាត់បង់ជីវិតក៏មានមនុស្ស87អ្នកផ្សេងទៀតទទួលរងអររូបផងដែរចាប់តាំងពីការធ្លាក់ភ្លៀងនៃរដូវមូសុងបានចាប់ផ្ដើមកាលពីថ្ងៃទី25ខែមិថុនាកន្លងមកជាមួយគ្នានេះក្រុមអ្នកវិទ្យាសាស្ត្រធ្លាប់បានអះអាងថាបញ្ហាប្រែប្រួលអាកាសធាតុបាននឹងកំពុងធ្វើឲ្យការធ្លាក់ភ្លៀងតាមរដូវកាលមានលក្ខណៈខ្លាំងធ្ងន់ធ្ងរហើយពិបាកនឹងព្យាករជាងមុនកាលពីឆ្នាំ2022 phliang mu song thun thngom man thlop mean ban phvua aoy muoy phiek 3 nei prateh Pakistan trou santhat kraom ka chullech hau lumnou than prahal che 2 lien knong rong ka khoich khat khanak manuh chraen chieng 1500 neak ban bat bong chivit chomnaik ae kaal pi amlong dam thaen mekhna ka long teu phchup phliang ban thok yok chivit manuh 27 neak knong nu ru mean kumma 8 neak nau tambon phiek pi job prateh